Nouvelle-Zélande ជួយ កម្ពុជា ជាង 12 លាន ដុល្លារ សហរដ្ឋ អាមេរិក ដើម្បី គ្រប់គ្រង ទឹក ក្នុង តំបន់ រមណីយដ្ឋាន អង្គរ សូម គោរព ជម្រាប សួរ ពុកម៉ែ បងប្អូន ប្រទេស Nouvelle-Zélande បាន ផ្ដល់ ជំនួយ ចំនួន 12.7 លាន ដុល្លារ សហរដ្ឋ អាមេរិក ដល់ អាជ្ញាធរ ជាតិ អប្សរា ដើម្បី អនុវត្ត គម្រោង គ្រប់គ្រង ទឹក ក្នុង តំបន់ រមណីយដ្ឋាន អង្គរ ជំនួយ នេះ ត្រូវ បាន ផ្ដល់ ជូន តាម រយៈ អនុសារណៈ នៃ ការ យោគយល់ គ្នា លើ ភាព ជា ដៃ គូ អំពី គម្រោង គ្រប់គ្រង ទឹក ក្នុង រមណីយដ្ឋាន អង្គរ ដោយ ប្រសិទ្ធភាព និង ចីរភាព ដើម្បី ភាព ធន់ នឹង ការ ប្រែ ប្រួល អាកាសធាតុ និង សង្គម សេដ្ឋកិច្ច ដែល បាន ចុះ ហត្ថ លេខា កាល ពី ថ្ងៃ ទី 9 ខែ មិថុនា ឆ្នាំ 2023 កន្លង ទៅ ឯកឧត្តម Jonathan King ឯកអគ្គ រដ្ឋទូត នៃ ប្រទេស Nouvelle-Zélande ប្រចាំ កម្ពុជា បាន មាន ប្រសាសន៍ ថា ចំនួន ប្រមាណ 12.7 លាន ដុល្លារ សហរដ្ឋ អាមេរិក នេះ សម្រាប់ អនុវត្ត គម្រោង គ្រប់គ្រង ទឹក ក្នុង តំបន់ រមណីយដ្ឋាន អង្គរ ដែល ពិត ជា មាន សារៈ សំខាន់ សម្រាប់ ជួយ ឲ្យ សកម្មភាព ការ ងារ នៃ ប្រព័ន្ធ ធារាសាស្ត្រ សាស្ត្រ ក្នុង តំបន់ អង្គរ ហើយ ក៏ ជួយ ដល់ ការ លើក កម្ពស់ ជីវភាព សហគមន៍ ប្រជា ពលរដ្ឋ រស់ នៅ ក្នុង តំបន់ អង្គរ បាន ប្រសើរ ឡើង ផង ដែរ បន្ថែម ពី នេះ ឯកឧត្តម បណ្ឌិត ហង ពៅ អគ្គ នាយក អាជ្ញាធរ ជាតិ អប្សរា បាន មាន ប្រសាសន៍ ថា គម្រោង គ្រប់គ្រង ទឹក ក្នុង រមណីយដ្ឋាន អង្គរ នេះ មិន ត្រឹម តែ មាន សារៈ សំខាន់ ទៅ ដល់ ប្រាសាទ ក្នុង តំបន់ រមណីយដ្ឋាន អង្គរ នោះ ទេ ប្រជា សហគមន៍ ដែល រស់ នៅ ជុំ វិញ នោះ ទទួល បាន ផល ប្រយោជន៍ ជា ច្រើន ពី គម្រោង នេះ ជា ពិសេស ការ ងារ ដាំ ដុះ ដំណាំ កសិកម្ម និង ជួយ ទាំង អំឡុង ពេល មាន គ្រោះ ទឹក ជំនន់ និង គ្រោះ រាំង ស្ងួត ជា ដើម សូម ជម្រាប ថា នេះ ជា គម្រោង ទី 4 ដែល ប្រទេស Nouvelle-Zélande បាន សហការ រួម គ្នា ជាមួយ អាជ្ញាធរ ជាតិ អប្សរា ខណៈ ទី 1 គម្រោង រៀបចំ ផែន ការ គ្រប់គ្រង រមណីយដ្ឋាន អង្គរ អង្គរ Management Plan ទី 2 គម្រោង កម្មវិធី គ្រប់គ្រង ធនធានធម្មជាតិ ក្នុង តំបន់ អង្គរ ដែល មាន ការ ចូល រួម ពី សហគមន៍ APNRML និង ទី 3 គម្រោង អភិវឌ្ឍ សេដ្ឋកិច្ច សហគមន៍ និង បេតិក ភណ្ឌ អង្គរ អង្គរ Community Heritage and Economic Advancement ដែល ហៅ កាត់ ថា ACHA សូម អរគុណ